អញ្ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាដឹងរាល់តែជនទាំងអស់ដែលគាត់តែងតែនិយាយថា smart ស៊ីលុយមែនអញ្ចឹងម៉ាសែន2សែនបញ្ចូលបាត់រហូតម៉ាសែន2សែន3សែនអញ្ចឹងប្រកបជាជាប់នឹងសេវាកម្មអីមួយអីអញ្ចឹងចង់ដឹងថាជាប់សេវាកម្មអីឬយើងជាប់ដោយសេវាកម្មណាយើងអាចឆែកមើលបានដោយចុចផ្កាយ1 2 3ត្រង់ជ្រុកបញ្ជូនអញ្ចឹងបន្ទាប់មកវានឹងចេញមកហើយអញ្ចឹងលោតឲ្យមើលទី1គឺយើងឆែកលើ smart account របស់យើងដែលយើងជាប់សេវាកម្មអីខ្លះអញ្ចឹងយើងចុចលេខ1ហើយបញ្ជូនបន្ទាប់មកគឺវាមាន3 1 2 3 4 5សម្រាប់ឆែកទៅលើសេវាកម្មផ្សេងផ្សេងអញ្ចឹងយើងឆែក current តាក់ទងជាមួយនឹងអស់អធិស្ស្រ័យឆែកតាក់ទងទៅនឹង current subscription ណាតាក់ទងទៅនឹងយើងជាប់សេវាកម្មអីយើងចុចលេខ4ហើយបញ្ជូនជូនបញ្ជូនអីអញ្ចឹងបាទគេរបស់ខ្ញុំជួបឯខ្លះបន្ទាប់មកឥឡូវនេះស៊ីមខ្ញុំផ្ទាល់គឺជាប់3សេវាកម្មជួបច្រើនដែរហ្នឹងអូខេតាគេ3សេវាកម្មហើយធ្ងន់ធ្ងន់ទីសេវាកម្មទី1គឺ I call you pay 3សែនក្នុងមួយថ្ងៃសេវាកម្មទី2គឺ smart tune អញ្ចឹងមួយខែគេកាត់10សែន10សែនហើយដល់ពេលមួយទៀតគឺ smart tune club អញ្ចឹង smart tune club អញ្ចឹងជាប់3សេវាកម្មអញ្ចឹងដើម្បីផ្ដាច់សេវាកម្មនេះចោលផ្ដាច់ម្ដងមួយដំណាក់កាលមួយដំណាក់កាលតាក់ទងនឹងសេវាទាំង3អញ្ចឹងផ្ដាច់សេវាកម្មទី1គឺ I call you pay គឺចុចតែ9ដើម្បីផ្ដាច់គឺយើងវាយលេខ99ហើយបញ្ជូនបន្ទាប់មកនេះសេវាកម្មដែលយើងជាប់វាមាន3 I call you pay smart tune ហើយតាក់ទងទៅនឹង smart tune club អញ្ចឹងយើងចុចលេខ1ដើម្បីផ្ដាច់សេវាកម្ម I call you pay ហើយ send ទៅផ្ញើទៅបន្ទាប់មកនឹង load មក successful បានន័យថាយើងជោគជ័យទៅលើនឹងការផ្ដាច់សេវាកម្ម I call you pay មួយតែនិយាយគាត់ទៅបាច់ចុចទេគឺចង់ផ្ដាច់ឬគាត់ទាំងអញ្ចឹងដើម្បីផ្ដាច់គឺងាយងាយទេផ្ដាច់សេវាកម្មផ្សេងផ្សេងគឺចុចផ្កាយ1 2 3គាត់ថាយើងត្រូវធ្វើច្រើនដងបញ្ជូនចាមួយសេវាកម្មគឺធ្វើម្ដងបើជាប់សេវាកម្មច្រើនគឺយើងធ្វើច្រើនដងតែដូចគ្នាទេចាហើយធ្វើដូចគ្នាតែប៉ុណ្ណាធ្វើហ្នឹងអត់អស់លុយទេចាអញ្ចឹងសូមបញ្ជាក់ថាក្រោយពីអតិជនទាំងអស់បានឃើញហើយសង្ឃឹមថានឹងយល់ហើយ complete អនុវត្តទាំងអស់គ្នាដើម្បីដឹងថាជាប់សេវាកម្មអីទៅលើ SIM Smart របស់អ្នកទាំងអស់គ្នាអរគុណច្រើនបើសិនជាគេកាត់លុយហើយយើងចង់ផ្ដាច់លុយហ្នឹងគឺធ្វើតាមណាដែរគឺត្រូវការអត់ទេគេកាត់លុយ50សេនអេអានោះដោយសារតែយើងខ្ចីគេ50សេនគេកាត់60គេកាត់លុយ50សេនហើយយើងយកលុយទៅកាយ500ត្រង់ជ្រុកហ្នឹងហើយ